សួស្តីមិត្តអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីការដែលយើងចាក់ជាយនេះជាយតលនេះជាចំណុចចុងក្រោយដែលឡើងគេហៅថាជាយឡើងមកតលនេះចា៎អញ្ចឹងយើងមកចាប់ផ្ដើមឡើងការដូង2ចាក់អសចាក់អេកណាចាក់គុណចាក់គុណចឹងទៅរហូតចាក់នឹងជារឿយរឿយThank you.
នេះចាក់វាលហូតដល់ទៅដល់ណែចំណិតដែលយើងត្រូវភ្ជាប់កន្លែងមកតើនេះយើងអាចឆ្លាញ់នៅត្រឹមស្លឹកនឹងក៏បានឬក៏យើងចង់ចាក់ជាលក្ខណៈជាម៉ូតផ្សេងក៏បានវាមានច្រើនម៉ូតអញ្ចឹងក្នុងអ្នកខ្លះគេអត់ចាំបាច់ចាក់ណែសញ្ញាគុណនោះទេអត់ចាំបាច់ចាក់កលាគុណនោះទេគឺគេយកជាលក្ខណៈជាប់មិនដែលយកជាលក្ខណៈលៀតឥឡូវយើងដល់ទីតាំងចុចណែភ្ជាប់ឡាបកាដូង3ធ្វើក្របស្រូវyou
ជាយើងចាក់ជើងទៅលហូតគ្រប់គ្រងទៅលហូតរួចហើយចឹងយើងចាប់រាំចាក់បារួយឡើង1 2 3 44យើងកុំចូលត្រាប់ពី1យកទី2ចាក់បូកផ្សារដូង1 1 2 3តទៅទៀត1 2 3 4ត្រាប់1យកទី2បូកចោលកាដូ1ត1 2 3 4ត1 2យកទី2ចោលកាដូ1 1 2 3យកទី3បូក1 2 3 4យកទី2ចូល1រាប់1 2 3យកទី3ស្អាតឬមិនស្អាតលើក្បាលរួចចុងក្រោយនឹងហើយ
ចិត្តចុងក្រោយយើងលាក់សៃរបស់នេះឲ្យអស់នៅពេលការងារយើងឃើញស្អាតជាទូទៅកណាការងារយើងរួចរាល់ត្រូវធ្វើមិចលាក់អំបោះនឹងឲ្យបានស្អាតបើយើងទុកវាបន្សល់វាធ្វើឲ្យការងារយើងមើលទៅមិនស្អាតអេរួចហើយមកនៃតការងារយើងរួចរាល chẳng càng như dớ rụi cho hai នេះជាការងារដែលយើងបានធ្វើរួចរាល់ចា៎ចឹងយើងអាចយកទៅដាក់ទឹកថ្វាយព្រះព្រះទេវតាឬក៏ប្រគេនដល់លោកសង្ឃដល់ព្រះសង្ឃ